ការពីពេលថ្មីៗកន្លងទៅនេះប្រទេសកម្ពុជាយើងទើបនឹងបើកដំណើរការរោងចក្រផលិតកែវក្រដាសនិងបំពង់បឺតកែច្នៃចេញពីអង្គរពោតនិងដំឡូងដែលយើងអាចបរិភោគបានដោយទៅនឹងចំណីអាហារចឹងដែរបន្ទាប់ពីប្រើប្រាស់រួចហើយវាមិនមានផលប៉ះពាល់ដល់សុខភាពរបស់យើងឡើយហើយក្នុងនោះក៏បានចូលរួមការពារបរិស្ថានមួយផ្នែកធំផងដែរ ដំណោះស្រាយអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាឈានមុខគេជាមួយនឹងBZYZ រោងចក្រកែច្នៃខាងលើនេះមានទីតាំងស្ថិតនៅក្នុងភូមិតាកែវក្រោមឃុំបឹងកន្ទួតស្រុកប្រកោខេត្តពោធិ៍សាត់ដែលវាត្រូវបានវិនិយោគដោយសហគ្រាសTKND ដែលមានទុនវិនិយោគប្រមាណ5លានដុល្លារអាមេរិកហើយរោងចក្រកែច្នៃមួយនេះក៏បានបង្កើតឱកាសការងារដល់ប្រជាពលរដ្ឋចំនួន100នាក់ផងដែរតាមការលើកឡើងរបស់លោកជំទាវទឹកសុខុមស្ថាបនិកសហគ្រាសTKND បានឲ្យដ
អាជីវកម្មមានបញ្ហាហើយកំពុងស្វែងរកដំណោះស្រាយពួកយើងជាអ្វីដែលអាជីវកម្មរបស់លោកអ្នកកំពុងត្រូវការ Biz Advisor ផ្ដល់ជូនកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធកុំព្យូទ័រល្អដាច់គេក្នុងប្រទេសកម្ពុជា